ដកបន្លែដកអីហ្នឹងណាអ្នក ខានជួបគ្នាយូរសុខសប្បាយអត់អ្នក សុខសប្បាយធម្មតាទីនេះអើយ ខ្ញុំវិញសូវជាសុខប្រហែលទេអ្នកអើយដាំបន្លែមិនសូវជាបានតែបើស្រូវវិញដាំបានល្អណាស់អ្នកចង់អ្នកអត់ អូយបន្លែមកកាអីហ្នឹងណាវាល្មមនឹងលក់ដូរបានលុយបានកាក់ទិញទួចហ្នឹងណាអ្នក ខានជួបគ្នាយូរដូចជាមានសាច់ជាងមុនណាអ្នក អ្នកខ្ញុំរៀងបាយបានអីចឹងណាអ្នក ខ្ញុំមិនសូវជាបាយបានទេអ្នកអើយនិយាយចាខ្ញុំមកពីលក់បន្លែមិញហ្នឹងមានគេអ្នកប្រាប់ខ្ញុំថាសហគមន៍ក្នុងក្រោមនេះគេធ្វើបន់ពូជគេបានអញ្ជើញអ្នកអត់ គេជើញខ្ញុំដែរតាអ្នក ចុះអ្នកឯងបានពូជអីគេចុះ នេះខ្ញុំថាយកពីបីមុខទៅដែរហ្នឹងណាអ្នក ខ្ញុំថាយកពីមុខទៅដែរហ្នឹងណាអ្នក អឺបើអញ្ចឹងទៅជាមួយគ្នាហ្មងតា តំអ្នកទៅបានហើយខ្ញុំថារត់ទៅប្រញាប់ពីទៅរៀបចែបានហើយយកមកតំពីពឿណាអ្នក ខ្ញុំទៅដែរតាអ្នកតា តោះទៅដល់គ្នាតា អើយមកពីកាប់តាមត្រង់ខេត្តវិញដូចជាសោដល់កហើយដាក់តិចទៀតមិញហ្នឹងរត់ដាក់ត្រង់ខេត្តឲ្យទៅដេកតិចសិនដូចជាបាត់ប្រពន្ធបាត់អីសោះដេកតិចសិនអើយដេក ចិត្តដល់ហើយស្រូវឥឡូវវាចេះតែថោកតែខ្ញុំចេះធ្វើស្រែធ្វើស្រូវអឺលក្ខណៈថាអឺពូជស្រូវបុរាណយើងហ្នឹងនិយាយពីហាងឆេងវាល្អណាស់ចឹងទៅក៏ប្រើតែជីធម្មជាតិទេរាងថ្ងៃហើយស្រូវឥឡូវឆ្នាំនេះក៏បានល្អទៀតថ្ងៃឆ្នាំនេះដឹងតែទឹកមេឃទឹកមាត់លេបអឿអឿតែម្ដងជីកត្រាំងខេតនៅនេះតែប្តីទៅណាបាត់ហើយ អើតបែអេបែអើយទេជាអីនឹងវិញនេះឯងឯងវិញនេះរកអាចកអាចក្បីអាចអីអឺតំណាំតំណោចអីនេះនៅវិញនេះហាណារកក្បាលត្រីអីបាននៅសសនឹងយកមកធ្វើជីធម្មជាតិអញ្ចឹងទៅចេះស្រែស្រូវតំណាំបកាយចេះតែល្អអើតបែ អឺមិនវាគ្នានេះនេះ យេល្មិចរៀងលើនេះដូចជាមិនស្រួលទេ អើយគ្នាទៅមកពីកាប់ពីត្រង់ខេត្តមិញនេះ ហើយមកត្រាំងខែនៅពេញនេះឯងហើយមិនបានអត់កាប់អី អឺមកពីកាប់ពីត្រង់ខេត្តមិញក៏ដើរជួបខ្លើតាមផ្លូវទៅថៃដាក់មួយ ដាក់ស្អី ដាក់មួយនេះមានដាក់អី ចង់ដាក់អីចាឥឡូវមួយពួកម៉ាហ្នឹង ដាក់ដាក់មួយ សួរថាដាក់មួយជុំពួកម៉ាហ្នឹងដាក់អី ដាក់មួយចែបមួយចែប មកចែបហ្នឹងមកចែបហើយមកចែបទៀតមើលនេះមើលខ្លួននេះនឹងចិត្តទៅវិញហើយអត់ចិត្តខ្លួនចិត្តប្រាណអីសោះអញ្ចឹងហ៎ ប្តីល្អតែប៉ុណ្្នឹងឯងចង់ហែកទ្រង់ដាក់ប្រពន្ធចូលទៀតណ អូនេះប្តីល្អមែន ប្តីល្អ ហើយប្តីល្អលោកអើយមួយថ្ងៃមួយថ្ងៃគិតតែផឹកហើយនេះតែកាប់តែជីតែបន្តិចសោះមើលនេះមើលដល់កហើយនេះណែណែមើលនេះមើលឆាប់កាប់ឆាប់អីណាខ្ញុំឯងទៅរកមើលដាំបាយដាំទឹកសិនដឹងអត់អត់មានថាឡើយណែទៅរកពុកម៉ាក់ទៀតទេណា បាទឥឡូវឯងទៅរកដាំបាយគ្នាទៅគ្នារកហូបបាយកាប់អីកាប់អីហើយគ្នាយកជីទៅដាក់ស្រែប្រុយមិញនឹងឯងនិយាយថាស្រែល្អអីល្អទៀតណានេះ អាហ្នឹងឯងគ្នាអនខ្ញុំនេះវាសប្បាយចិត្តណាស់ស្រែស្រូវយើងនិយាយពីល្អហើយឆ្នាំនេះហើយក៏ហាងឆេងឡើងថ្លៃទៀតនិយាយពីអូយឆ្នាំនេះដឹងតែយើងនឹងតែលីងចូលហើយចូលខ្ញុំទៅដាំបាយដាំទឹកសិនណានេះ ណៃដឹងថាមកពីណាថាហាងឆេងស្រូវឡើងថ្លៃ យេខ្ញុំមិញទៅដល់ទៀងនេះចិត្តខាងនោះ អូខ្ញុំខ្ញុំយ៉ាប់យកជីយកមកកាប់យកទៅដាក់ស្រែ ហ្នឹង យក ខ្ញុំ ទៅ ទៅដាំបាយដាំទឹកសិនណានេះចាចាចា ឮប្រពន្ធថាស្រូវកើតទៅចេះតែយកជីយកទៅដាក់លើជី អូចឹង ធម្មជាតិអីអឺ ណែអ្នកឯងឃើញប្តីខ្ញុំអត់ ខ្ញុំដឹងអ្នកទើទៅណាមិនដឹងមកសួរទេខ្ញុំ អូយអ្នកអើយអ្នកប្របានណាអ្នកអើយប្តីល្អខ្ញុំព្រឹកមិនទើនទេអ្នកតបាញ់ឆ្នាំល្ងាចបានមកវិញហើយថ្ងៃខ្លះដាច់បាយដាច់ទឹកក៏មានដែរហើយមកវិញមានកាន់ធុងឆ្នាំផងកដងស្រាផងអូយអ្នកអើយពិបាកណាស់ ឥឡូវខ្ញុំទៅស្រែទៅអីខ្ញុំដែរសូវឃើញអ្នកទើទេប្រហែលជាយូរដែរហើយខ្ទង់មួយខែហើយ អូយស្មានណាស់ប្តីខ្ញុំនេះនេះបញ្ហាតែប្តីល្អមែនបើប្តីដូចអ្នកឯងនេះមិនសូវល្អប្តីខ្ញុំនេះល្អណាស់ ល្អមែនប្តី ល្អមែនឯង អើអើវាអូអើវាណាគេមកដែរនិយាយគ្នានេះ អើម៉ែវាអើយអ្នកអឺអ្នកហងនេះមកសួររក អរអ្នកសុំ ប្តី ចេះ ទៀត តិចមានរឿងចង់និយាយជាមួយ អូរឿងអីនេះរឿងអី ណែអ្នកចង់មកសួរប្តីអ្នកឯងហ្នឹងឃើញប្តីខ្ញុំអត់ទៅថាអត់ឃើញទៅណែដល់កាត់ស្រែអ្នកឯងមិញគឺឃើញស្រែអ្នកឯងគឺល្អអ្នកឯងប្រើជីអីទៅអ្នក នេះអើយស្រែខ្ញុំដាក់ទៅជីធម្មជាតិទេនេះហើយ ជីធម្មជាតិយ៉ាងម៉េច ជីធម្មជាតិមានអីគេអាចគោអាចបីយើងហ្នឹងហើយបន្លែបកាអផ្លែឈើអីផ្សេងផ្សេងហ្នឹងហើយមានដូចជាលើកអឺនេះហ៎អឺអីគេនេះអាលើកអីគេហ្នឹង ត្រាំងខែ និយាយយូរយូរចង់ តែខ្ញុំទៅកាប់មិញឲ្យអ្នកឯងមើល ហ្នឹងហ្នឹងហ្នឹងអឺនេះលីកមួយលើកត្រាំងខេតអីផ្សេងផ្សេងហើយមានអាជីល្ងអាអាស្អីគេស្ករល្ងស្ករអីដាក់លាយទៅនិយាយពីល្អណាស់នេះអើយ នេះអ្នកដូចជាកុហកខ្ញុំទៅដឹងអីស្រែខ្ញុំបាញ់ឆ្នាំរាល់ថ្ងៃមិនដឹងឃើញល្អផង ខ្ញុំវាមិនសូវដឹងច្បាស់ទេតែរៀនតតពីជីដូនជីតានិងពីម៉ែពុកនឹងឯងនេះ អូយអ្នកឲ្យនិយាយពីរឿងតពីដូនតាហ្នឹងស្រែខ្ញុំណាណាបាញ់រាល់ថ្ងៃមកព្រឹកក៏វល់ល្ងាចហើយប្តីក៏មកវិញក៏សវងរហូតហើយស្រូវក៏មិនសូវល្អហើយអង្គយកមកក៏មិនសូវមានជាតិទៀត ណែណែនេះថ្ងៃនេះមិនបាច់ទៅញ៉ាំបាយផ្ទះទេញ៉ាំបាយផ្ទះខ្ញុំណែ អូយសំខាន់ឥឡូវវាបាត់ប្តី អឺប្តីនេះឯងនោះខ្លាចតែទៅជុំគ្នាជាមួយអាតប៉ែនេះឯងទៅ អីនោះ មកមិញ ណាគេដើរត្រេត្រត្រេត្រមុខទេខ្ញុំដើរមកអូទៅ ឃើញអត់ ចា អើជាសវណ្ណមកពីណានេះ ហាក់ខំទេនេះហាក់ខំទេឃើញឃើញឃើញអូយ មកមកមកកុយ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  ឯងប្តីល្អខ្ញុំនេះ កុយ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  សវងរាល់ថ្ងៃ គឺកន្លែងនេះ ចា កុយនេះក្បាលទៅកន្លែង លេងខ្ញុំទៅបងបង ជួយជួយអើចា អានេះកំប៉ះនេះប្រយ័ត្នប្រយ័ត្នពោលឆ្នាំពោលអីណានេះ អូយ សំដងសំដង ឃើញអត់ សំ អូយ ដងកុយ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  យេមកភាកគេល្អណាគេចេះជួយគ្នាណា គឺកន្លែងនេះ ឃើញ ឃើញអត់ គួយ ឃើញអត់ គួយនេះគួយ ឃើញអត់នេះឃើញអត់ ឃើញគេឲ្យអួយគេអួយ លួយគេលួយរឿងបាត់ប្តីហ្នឹងណា ហីជិះនេះមកប្តីនេះបងបងសួរបងនេះប្តីសួរបាត់ប្តីចាំប្តីមកអង្គុយលើចិត្តដែរសួររកប្តីចាំបានហើយបងបង បាត់ពីព្រឹកដល់ម៉ោងថ្ងៃត្រង់ម៉ោងបាយនេះវាមិនឃើញចាំតែដើររកទៅតែលោកប្តីនេះសវងហើយណាមួយក៏ថ្នាំគីមីទៀតខ្លាចប្តីនេះមានគ្រោះថ្នាក់ដល់សុខភាព ហីគីវីគីវីដែរឡើងសុខភាព ណែនេះកាត់បន្ថយខ្លះទៅនេះអើយប្រើទៅជីធម្មជាតិយើងទៅនេះ ហីកាត់បន្ថយជីគីមីនេះដាក់ទៅវាបានបានផលច្រើនលឿន ខ្ញុំគ្មានតែឃើញផលអីទេឃើញតែផលឯងផឹករហូតហ្នឹង ណែឃើញទៅបែឃើញប្រពន្ធនេះឯងនេះថាจะពាក្យគេពាក្យអីដោយសារទិញជីហ្នឹងតើអី ហីជាពាក្យគេថ្លៃជីពាក្យថ្លៃស្រាសោះ ជីហើយអ្នកឯងណាស្ពាយអធុងផងស្រាផងចុះបើលោកបើអ្នកឯងច្រឡំទៅនេះទៅផឹកប៉ះចុងអាគីមីហ្នឹងតែមិនស្លាប់ទេនេះ ហើយមួយទៀតថ្ងៃទៅបាញ់ឆ្នាំនេះឯងគូពាក់អាយភ្លៀងអាយភ្លៀងស្វាយភ្លៀង យីអាវភ្លៀងហើយជពិនមិនភ្លៀងបងប្អូនមិនបាច់ត្រាំភ្លៀងទេអត់ទេអូអាវនេះចិត្តតែអញ្ចឹង ពាក់អាយភ្លៀងមួយម៉ាស់ការពារឆ្នាំពុល ហើយស្រោមដៃស្រោមជើងផងហ្នឹងនេះការពារសមត្ថភាពរបស់អ្នកទេ កាពីអើយយីសុខភាពល្អណាស់មិនងាយទេមិនងាយទេ គាត់មិនងាយនេះខ្ញុំប្រាប់ហ៎ប្រពន្ធអ្នកឯងបងពេញស្អាតណែណែណែតើអ្នកឯងស្លាប់ទៅសួរថាប្រពន្ធអ្នកឯងអោបអ្នកឯងមិនមែន ត្រូវហើយ យីចង់បើខ្ញុំស្រាំឯងសុខភាពខ្ញុំល្អនេះនេះខ្ញុំផឹករាល់ថ្ងៃសាក់ស្រាល្អល្អណែណែ អីល្អស្អីស្រាគេបរមរាណា អូយពីដឹងបរមរាស្អីទេឃើញតែស្រាឆ្នាំហ្នឹង ស្រាល្អ ល្អយ៉ាងម៉េច ឯងស្គាល់អត់ចោះ ខ្ញុំស្គាល់តែខ្ញុំមិនថាពីឯង ស្រាល្អសល់4មុខហ៎ អូនដឹង4មុខស្អីទេ 4មុខឲ្យខ្លាំងនេះ ទី1 រាល់ថ្ងៃ ទី1ទឹកព្រែកកងកាត់សួររកបានទេមានទេអេសួររកបានទេបងប្អូន អើគាត់មានទឹកភ្នែកកូនក្អាត់ទៀត អីនេះឯងអត់ដែរមានសាច់នេះ តាំងពីចេះផឹកស្រាមកមិនដែលឃើញស្រាតែក្មេងកូនក្អាត់អីមិនមិនឃើញដល់ ខ្ញុំក៏មិនឃើញដែរអ្នកនៅមួយប្តីរឹកឆ្នាំអី ឯងមិនដឹងបើគ្នានេះធ្វើឯងមកធ្វើឯងមិនដឹង អូមានន័យថាទៅស្រានេះគេចាប់កូនក្អាត់ញិចយកទឹកក្មេងវា អឺណា អូ ទី2ប្រមាត់អិនតនូសួរតរោមានទេរោអើរោអើ នោះណាមានប្រមាត់នោះ អត់មានទេ ប្រមាត់ធ្វើមកអ្នកឯងអី នេះខ្ញុំខ្សែព្រះអិនមិននិយាយលេងខ្សែចោះ គេបានជួបគ្នាហើយ តែអត់ទៀតលោ បាទជួបគ្នា គេបានជួបគ្នាមែនតានេះ ដែលអន្តនូណាមានប្រមាត់ទេខ្ញុំមិនដែលឃើញ មកពីអូនឯងមានខ្សែព្រះអិនមកដល់ឃើញ អត់ត្រូវត្រូវខ្ញុំមិនខ្សែអិនខ្ញុំមិនដឹងធម្មតា ទី3ខ្នាយទាកប៉ាមកគូណាឯងរោមើល គេណាមានខ្នាយហ៎ ទាគ្នានេះចាំមកផ្ទះដៃមើល ហើយ នៅក្រោយទាឯងឃើញទេបាទគ្នាទេបាទឃើញ អូនមិនដឹងជាទាស្អីទេមិនដែលមានទាចំគេផង ខ្ញុំទៅលេងទេអ្នកអ្នកធ្វើអីដូចមានឃើញចំទាចំអីទេ ឃើញខ្ញុំនៅនោះក៏មានដែរ ចាំផ្លូវក្នុង អូយគេបានជួបផ្លូវក្នុងហើយ ដឹងផ្លូវក្នុងអីទេតែឥឡូវចាយបាច់តិននិយាយចោះយើងយើងនិយាយរឿងអាជីអីសិនណាយើង ជីអីជីអី យើងនិយាយរឿងជីធម្មជាតិអីអីណា យីជីធម្មជាតិសម័យនេះហើយគ្មានតែគេប្រើជីធម្មជាតិទេសួរបងប្អូននេះសឹកគីមីទាំងអស់ណាគីមីវាលឿន ណែតាមមកមានមើលស្រែគេអត់ទេ មើលតើស្រែកគេកាត់ជាងស្រែយើង ហើយ មែនមិន ឆ្នាំទៀតទៅ មកពីគេធ្វើធម្មជាតិយើងធ្វើគីមីបានស្រែអត់យ៉ាងសូវកាត់គេដែរ ហើយធ្វើធម្មជាតិដែរទៅ ឥឡូវខ្ញុំចង់បង្វែរបងឯងហ្នឹងឲ្យមកធ្វើជីធម្មជាតិវិញ ជីធម្មជាតិអូបងចេះធ្វើណាអាពឹងអើយ ចេះធ្វើមើលស្រែខ្ញុំឥឡូវអាតម្លៃក៏វារៀងបានក្រែហើយឥឡូវស្រែក៏រៀងបានច្រើនគិតមើលទៅហើយយើងទៅប្រើបើសិនយើងប្រើជីគីមីវាខាតច្រើនខាត ហើយអ្នក ខាតកម្ចី អនាគតថ្លៃជីផងហើយស្រែស្រូវបានមកក៏គ្មានជាតិទេ យី ធម្មតាណា យីអត់ជាតិ អឺចេះចាំនេះនេះថ្ងៃនេះអត់តែឲ្យទៅណាទេញ៉ាំបាយទៀតខ្ញុំសិនណានេះ ឥឡូវតាតាតាឯងទៅយកទៅយកបាយទៅយកបាយតាទទួលអេកុំយកកុំយក ដាក់មួយដាក់មួយមួយ តែគេដាក់ដល់ណាទេ មួយ នេះនេះដាក់មួយបាយសិននេះនេះអត់ទៅអូបាយក៏ទៅក៏ក៏ធ្វើស្រែគេស្រែនេះឯងថ្ងៃអូឆ្ងាញ់ទេនេះមហោកូនខ្ញុំធ្វើមហោហូអីគេសឡត្រីអាំង យីស្លត្រីអាំង អូសឡអានេះនិយាយ ឡគល់សកនេះចុយត្រីប្រមា ពវៀននេះពវៀននេះស្រស់មកនេះទៅបាយដាក់បាយឲ្យទៀងហើយនេះខ្ញុំនិយាយរឿងទៀងរឿងជីហ្នឹងល្អណាស់ជីហ្នឹងអត់ផ្សំអីច្រើនទេនេះជីហ្នឹងដូចជាផ្សំទី1ទឹកនោមគោទឹកនោមគោប្រព័ន្ធខ្ញុំឲ្យតែត្រង់ពីគោនោម ឈប់ ឯងមើល ចុះបើទេបងអត់មានគោផងនោះ អត់មានគោមានតែតើទៅវាស្រែគេគោណាគេនៅទៅអានោះដេញវាដេញវាឲ្យស៊ីស៊ីផឹកទឹកយកទឹកនោមវាប្រហែល អើចោះ ណែលេចឹងវាល្អណាមួយអត់ប៉ះពាល់សុខភាពហើយខ្ញុំឃើញអ្នកឯងទៅផឹកស្រាផងស្វឹងផង អ្នកឯងជួយបដៅខ្លាំងទៅអ្នកខ្ញុំបដៅមិនស្ដាប់ទេប្តីខ្ញុំនោះរឿងផឹកស៊ីដូចចាក់ទឹកលើក្បាលទា បែរឥឡូវសាក់បាយកថ្មីដែរ អាស្រូវថ្មីនេះតែមកជ្រក់ថ្មីថ្មីនេះ ដាក់មួយដាក់មួយ អោបអត់នេះអោបអត់ ឈួយម្លេះឈួយម្លេះ ហេហូបសិនហូបសិនកុំកុំតន់តសើកុំតន់តសើហូប គ្រួសារគ្រួសារខ្ញុំនិយាយពីមហូបឆ្ងាញ់ណាស់នេះអើយ មែនតើនេះហើយកក៏ផ្អែមណាស់នេះ នឹងឯងរបស់អ្នកជីធម្មជាតិតែប៉ុណ្្នឹងឯងនេះអើយ អាប្រមាត់អិនតនូនេះឆ្ងាញ់ទៀតអើយចុយម៉ែពេញចិត្តណា កគេនេះ ឆ្លៀទៀតឆ្លៀទៀត នេះកគេនេះ នេះដែរអាស្រាហ្នឹងអ្នកឯងជិះណានេះអីបានមកណា មួយដួល លេងទៅមហូប ខ្ញុំថាហើយជីធម្មជាតិវាល្អណាស់ នេះ អត់ បបអញកាច់ ឆ្ងាញ់ដែរឆ្ងាញ់ដែរអូជាតិចុយម៉ែ នេះចង់ប្រើជីធម្មជាតិខ្ញុំទៀតខ្ញុំអត់នេះ មកហូបអាហារអុយត្រឹងយាយពីកវិញផ្អែមឆ្ងាញ់ណាស់នេះអើយ ដាក់មើល អូយាយជិះទៅជិះបើបើកផ្អែមក្តៅយកស្ករក្តៅធ្វើស្ករទេលុះទៅកដាច់ផ្អែមបាត់ហើយយើង បើនិយាយប្តីខ្ញុំទៅអ្នក ហ្នឹងឯងនេះឯងមិនមកយើងនេះទៅ ខ្ញុំចង់បាយពីអ្នកអ្នកបានញ៉ាំបាយនឹងហើយហើយ ឆ្ងាញ់ដែរឆ្ងាញ់ កហ្នឹងកហ្នឹងក៏ឆ្ងាញ់ហើយកខ្ញុំធ្វើស្រែនៅគៀនស្រែអ្នកឯងនឹងឯង មែនទេ ខ្ញុំចង់ឲ្យអ្នកឯងធ្វើស្រែធ្វើស្រូវដាក់ស្រូវដូចខ្ញុំធ្វើស្រែដូចខ្ញុំហ៎ហើយដាក់ជីឲ្យដូចខ្ញុំ ណ៎ ទៅឲ្យបានផលច្រើនហើយណាមួយអឺកាត់បន្ថយការចំណាយផង អូ អូអ្នកនិយាយអញ្ចឹងលឺណាលឺថាអ្នកហ្នឹងយកស្រូវពូជហ្នឹងទៅកន្លែងបន់ពូជគេអី អ្នកខ្ញុំយកស្រូវពូជទៅដាក់បនពូជនៅក្នុងក្រោមវត្តក្នុងក្រោម អូអញ្ចឹងអី បើអ្នកចង់ទៅមើលមើលបានតែតែខ្ញុំអត់ដឹងថាអស់ប្រមាណអីប្រមាណទេឬគេល្បីថាស្រូវពូជហ្នឹងវារៀងបានរៀងក្រែល ហើយហើយនៅទៅកម្មវិធីហ្នឹងអត់មានអត់មានការបង្រៀនឬមួយក៏ការសម្ដែងអីទេអ្នក មានតែនេះការបង្រៀនការសម្ដែងមានមានទាំងអស់គេបរៀនឲ្យយើងចេះហើយមានជាច្រើនទៀតខ្ញុំចាំអត់អស់ទេព្រោះខ្ញុំអត់បានទៅរៀននឹងគេ ណាណានេះបើសិនតែអ្នកឯងចង់រៀនពីរបៀបលាយជីអីផ្សេងផ្សេងអ្នកឯងអាចមកចូលមកកម្មវិធីប៉ុនពូនៅខាងសហគមន៍ភ្នំក្រំដែលចាត់រៀបចំនេះមកនៅមួយចិត្តទីខាត់ក្រុងហើយមួយទៀតយកជីទៅជីបុរាណជីបុរាណយកមកចែករំលែកដល់សហគមន៍មួយមួយដែលគាត់ដើម្បីផ្ដោះដូរក្រាប់ពូជគ្នាណានេះហ្នឹងហើយរបៀបលាយជីអីក៏មាន ជីហើយមានក្របពូជដែលថាគាត់ចូលមកក្របពូជបុរាណដែលបានបាត់បង់ចិត្តបាត់បង់ទៅហើយគាត់ចូលមកធ្វើម៉េចឲ្យយើងចេះដឹងរឿងចឹងឲ្យយើងបានស្គាល់ហ្នឹងហើយ ហ្នឹង តោះ នេះចាំចាំខ្ញុំផងអ្នកនេះនេះខ្ញុំទៅដែរ អូចាំចាំចាំយើងទៅដល់នេះឥឡូវអញរៀបបាយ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 យកទៅដាក់ក្រៅវិញតោះ តោះឯងតោះមក អូ តោះមកឯងណា យ៉ាម៉ាក់នេះវាបាក់មែនណា ចាំតោះអូអ្នកតោះតោះចាំអ្នកឯងបានអីហ្នឹងអ្នក នេះអ្នកបានអាលឹកបានលពៅបានស្បែកបាយយើងហ្នឹងណាចុះអ្នកឯងវិញបានអី បា បង នតែស្រូវបុរាណណាអ្នកអើយ សិតតែរបស់បុរាណបដ ாய் ណា អូណែស្រូវពូជដែលខ្ញុំបានយកឲ្យគេយកមកដាក់តាំងនៅវត្តនេះឥឡូវអ្នកឯងមើលការពិតវាការពិតឥឡូវណែអ្នកឯងចង់ដឹងអ្នកឯងមើលការពិតហ្នឹងថាស្រូវវាមិនអីមិនឥឡូវមកមើល ឃើញអត់ឃើញអត់នេះឃើញអត់ រើមើលបានរើមើលបាន នេះ មាន កន្លែង ស្រូវ នេះក៏ស្រៀបក៏ស្អាតទៀតនេះ នេះនេះ រៀបក៏ស្អាតទៀត អ្នកនេះស្រូវនេះដែលខ្ញុំធ្វើនៅចំកន្លែងណាសិតចិត្តស្រែនេះនេះស្រូវ មកសួរគេតិចមើល សួរអ្នកសួរសួរសួរ អេនេះអាខ្មៅខ្មៅកប៉ែតនេះគេគេ ក្របអាលឹកហ្នឹងណា សំតិច ទៅ អាហ្នឹងគេទៅដាក់ឡងមីពឿទេពូ ហើយអេចាក់អាសសកប៉ែតកប៉ែតនេះគេ អានេះក្របលពៅ អេលោកអើយតាពីតាពីណាពីនេះតែស្គាល់លពៅលោកអើយតែឃើញណា ឥឡូវអ្នកឯងឥឡូវបើអ្នកឯងចង់បានខ្ញុំឲ្យយកទៅដាំទៀតចូលទៅដាំ ពួកឯងមើលឲ្យហើយទៅពួកឯងទៅស្គាល់ ចុះអានេះសសនេះអីគេ អានេះសណ្ដែក តែស្អីគេ សណ្ដែកសៀត យីបងប្អូនអើយស្អីសៀងលោកបងជីវើ អើយបងបងចាំចាំតិចក្មេងទាំងអស់នេះគេអត់សូវចេះទេតែបើថាខាងនេះគេចេះអារឿងខាងចឹងឥឡូវឥឡូវដល់អង្គុយខាងនេះអង្គុយ សួរគេដល់ទៀត សួរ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  សួរបាន សួរសួរបានសួរបាន បានបងសួរបាន អេសួរ ខ្ញុំសួរ ហើយបាទ អូ ស្រីគេ អានេះគេហៅរំដួលសំតពូ អីរំដួល នេះនេះនេះអាស្រូវហ្នឹងឯងខ្ញុំធ្វើគៀនស្រែនេះស្រូវហ្នឹងឯង មិនឃើញវារំឲ្យដួលឃើញតែស្រូវ គេហៅតែស្រូវរំដួលពូ អូស្រូវរំដួល ចា ចោះអាស្រូវនេះ អានេះគេហៅស្រូវសង្ហែ ស្រូវសង្ហែ ចា អីយ៉ា វ៉ែដល់ស្គាល់ហើយ តែស្គាល់ទេ ចាំមកដល់ចាំ អូនអឺពូនេះគាត់ចូលចិត្តធ្វើអាស្រីអីគេនោះមានដែរស្គាល់ទេតែចូលចិត្តប្រើតែជីគីមីឥឡូវមានមានជីធម្មជាតិឲ្យ អា ចិត្ត ជីគីមីខាងតាពូអើយមកប្រើធម្ម ដូចជាមិនស្រួលឃើញញ៉ែញ៉ក់ជាមួយនឹងអ្នកអ្នកតាំងពូចាណា ចុះអានេះស្រូវអីគេនេះ អានេះគេហៅថាលំអងសាច់ណាពូ លំអងសាច់មិនឃើញមិនឃើញខ្សាច់សោះឃើញលំអងសោះឃើញតែឃើញតែស្រូវជួយស្រូវហ៎ ចា អូនេះតែស្គាល់ស្រូវមកគឺស្រូវលជូរហើយ ចឹងឯងបាទខ្ញុំនិយាយអ្នកឯងប្រើតែជីគីមីហើយមួយទៀតអ្នកឯងមិនប្រើស្រូវចេះទេអានេះស្រូវបរមបុរាណដែលខ្ញុំធ្វើនៅគៀនស្រែអ្នកឯងនឹងឯងចុះបាទខ្ញុំប្រាប់ ស្រូវពីបុរាណណាពូ ស្រូវបុរាណហ៎ ចា បុរាណ អេកំទែនអានេះគេទឹកដាក់ គេអត់តាឲ្យយកទេគេដាក់តាំងពីពឿចាំតាំងពីពឿហើយអ្នកឯងទៅរៀនទៅអីហើយគេឲ្យយើងយកយកទៅផ្សំសាក់មើលថាវាតមកល្អច្បាស់ថាល្អឬមិនល្អអ្នកឯងគួរដឹងខ្លួនឯងហើយ អូអូខេអូខេ មិនហើយនេះមិនបានស្គាល់ពូស្គាល់ឲ្យជីថាពូធម្មជាតិយើងក៏អត់ដល់នេះ ច្បាស់ច្បាស់ ច្បាស់ហា ច្បាស់ថ្ងៃ ចុះឥឡូវនេះចង់ប្រើជីធម្មជាតិយើងវិញមួយក៏អត់ ប្រើជីធម្មជាតិណាពូ ទេបើចង់រៀនជីធម្មជាតិនេះគេធ្វើល្វីម៉េច ជីធម្មជាតិហ្នឹងចាំខ្ញុំប្រាប់ទី1យកឡាំងទៅត្រង់ទឹកនំគោ ចុះបើខ្ញុំអត់មានគោ អត់មានគោដើរទៅវាស្រែឃើញគោណាគេទុកចោលសុំទឹកនំគេ សំទឹកលោកគេយ៉ាក់គេស្រែកចោលដូចគោគេគេស្រែកតែចោល អាហ្នឹងមិនដឹងបើយើងដើម្បីស្រែយើងយើងធ្វើយើងឯងហើយលើកទី2យើងយកអាចគោ និយាយដូចដែរដែរដូចស្រាប់គ្នាតែមលឿនរៀនគោអាចគោវិញណា ទៅណាពូ ទៅទិញ យើងនៅមិនទិញគេទៅ មានលុយពីណាមានលុយទុកលុយទុកទិញតែស្រាតា អេ បើ ទី ទិញជី ចាំតិច មានណា ទី3អឺដើមកត្រាំងទាំងខេត អូគឺត្រៀងខែអានោះជួយគេជួយធ្វើគេត្រៀងខែនោះ ត្រាំងខេតហ្នឹងជាជីមួយជួយឲ្យស្រូវយើងវារៀងកើត មែន បាទ តែដឹង ហើយទី2ទៅអឺចូលអាចសវ័យវាបាននឹងអីវាបាន បាទបងបាទ ហើយចឹងចុះមិនយើងស្មានថាទៅរៀនទៅអីរៀនអាពីពូជអីគេនោះឲ្យឲ្យគាត់ទៅរៀនផងឲ្យគាត់បានពូជបានអី ឥឡូវគេគេទៅលីជីលីអីពេលណាមួយទៅឡើយមីងអើយពុំតែរៀនទៅវិញណាអូតោះមកមីងទៅដែរមកតោះ តោះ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 ចាំរៀនហើយគេឲ្យស្រូវពូជស្អីគេណែនិយាយពីអាខ្លានេះមួយតើនិយាយពីលើស្មូត បាទនេះវាទៅ បាទសូមអរគុណដែលបានទស្សនានៃរឿងដែលគ្នាខ្ញុំសម្ដែងផ្ទាល់ហើយចេញពីកសិករក្នុងក្រោម